ថ្ងៃបើហាងរបស់ប៉ប៉ណាទាំងអស់គ្នាមិនដែលអត់មានឃើញប៉ប៉ណាគឺឡែឡៃគេได้រៀបចំឲ្យហ្មងខ្ញុំនិយាយបានគឺចាបរោះបរោះតំណាងទាំងអស់គ្នាឥឡូវនេះគឺមានការរៀបចំជាមួយនឹងការផ្សាយមានការឲ្យគេមក សែន support ហាង ទៅហាងអត់សកាត់ហាងអ សកាត់ហាង បងប្អូនទាំងអស់គ្នាចានិយាយរួមដាក់ឥឡូវនេះម្នាក់ម្នាក់មានពីស្ទីអស់ណាបងប្អូន នេះកែងនេះបង អរេចាំខ្លួនឯងក៏មានខ្លួនឯងលក់អីទៅអីដែរយ៉ារ៉ានញ៉ាំនឹងញ៉ាំញ៉ាំនឹងជួយកែឆាយ ចា អ្នកទាំងអស់គ្នាឥឡូវនេះបងប្អូនបងហាណាបងប្អូនទាំងគ្នានៅទូសកាយយើងបងប្អូនទាំងគ្នាកុំភ្លេចមកគ្រប់ត្រផងចុចឡាយឡាយបងប្អូនចង់ឲ្យកដោឡាយឡាយអីមកមកចាយនិយាយបែបមានរំយាយបែបសង្សារបើកផលហាងអញ្ចឹងហ៎ សប្បាយចិត្ត អញ្ចឹងអីទៀតពេលពេលនិយាយទៅប៉ប៉ងទៀត ជូនពរឲ្យសង្សារបើកហាងទៅរកស៊ីមានបានចាចំលុយលៃឡាអចំលុយលៃឡាចំលៃឡាច្រើនច្រើន តែចាំឡាយឡាយច្រើនច្រើនដល់គេអ្នកទាំងអស់គ្នាឥឡូវនេះគឺមកជុំគ្នាអស់ ធ្វើជុំហើយចា នៅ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  នៅទៀត ទៀតនេះពងអបប៉មែនមក ទីអីត្រូវរៀន ហ្នឹងហើយ ចាំ ទៅ ទៅ លេ ទៅថ្ងៃ ប៉ប៉ស្វាយចិត្តអត់ បាទចិត្ត យយម្ចាស់ហាងសៀហ្មងហៀហៀ មិនអាហ្នឹងដែរអត់ ហៀហៀតូចឥឡូវនេះខ្ញុំសុំហៅហៅហៀនេះសុំហៅហៀតូចបានអត់ ហៅបានដែរ អាយយហៅហៀតូចណាឥឡូវហ៎ ហើយឡានកណាត់មកដែរមិនដាក់ជុំគ្នាមែន ដាក់នៅកន្លែងហុំទាំងអស់គ្នា មក អើមកឥឡូវនេះបងប្អូនទាំងខ្ញុំសូមណែនាំតិចដែរសម្រាប់បងប្អូនណាដែលគាត់ស្រឡាញ់ជាមួយនឹងរៀងស្វែស្អាតរៀងសក់ឲ្យបងប្អូនទាំងគ្នាណាកុំភ្លេចញ៉ាំជាមួយនឹង skinny skinny មួយទីបនេះបងប្អូនញ៉ាំបានមួយខែបងប្អូនទាំងគ្នាសរុបពី4គីឡូទៅ5គីឡូមិនថាផុសទេមិនថាស្រីទេគាត់ស្រឡាញ់រៀងសក់អេរៀងស្អាតរៀងស្លូនបងប្អូនញ៉ាំទៅខ្ញុំនិយាយមែនគឺជាប្រភេទគ្រាប់ធម្មជាតិគឺបងប្អូនញ៉ាំជាមួយនឹង skinny អស់ហើយបងប្អូនចា5ទីបបងប្អូនជាបងប្អូនកុំចោលជាមួយនឹងប្រអប់ទីបនេះបងប្អូនទាំងគ្នា5ទីបនេះយើងអាចដូរជាមួយយកទៅមកមួយទីបបងប្អូនទាំងគ្នាចាអញ្ចឹងបងប្អូនសំกับសបកកំប៉ុងទៅ5យើងអាចដូរបានមួយបងប្អូនទាំងគ្នាយើងអាចដូរជាមួយនឹងទីបថ្មីបានមួយចុះបងប្អូនគាត់ចង់បានបងមកផ្ញើទៅខាងក្រុមហ៊ុនផ្សារធម្មជាតិបងប្អូនទាំងគ្នានេះគាត់នឹងដូរជូនថ្មីជូនអ្នកទាំងអស់គ្នាបើសំខាន់ញ៉ាំទៅបានផប់ប៉ិតៗសម្រាប់គីឡូពី4គីឡូទៅ5គីឡូហៀងសក់អីហៀងស្វេហៀងស្អាតបងនិយាយមែនតែប្រើជាមួយ skinny យោអ្នកទាំងអស់គ្នាទីបំផុតណាមីវាកាន់មកជោគជ័យហីតែពួកខ្ញុំទាំងអស់គ្នាឡើងសប្បាយចិត្តហ្មងអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាតែទាំងអស់គ្នាគឺមកអង្គុយចាំមើលមីហ្មងនិយាយរួមតែម្នាក់ម្នាក់ហ៊ានទៅណាទាំងអស់គ្នាគេចាំមើលមីអត់មើលជាមួយនឹងចំបោះថ្មីផងមីណាអ្នកទាំងអស់គ្នាឥឡូវនេះទៅពយរងចាំអស់2ម៉ោងជាងមីបានត្រឡប់មកវិញហីហើយមីតន់ដឹងខ្លួនអ្នកទាំងអស់គ្នាសារគាត់នៅឆ្នាំស្លាប់ប៉ចឹងចាំពេលមីដឹងខ្លួនខ្ញុំនឹងថតអស់គ្នាមើលទៀតស្ដាយអ្នកដែលខុសលេងឥឡូវពងកងួរអ្នកទាំងអស់គ្នាចាអធិស្ឋានផងនិយាយមែនអ្នកទាំងអស់គ្នានៅពេលនៅគ្រូពេទ្យគាត់ថាមីវះកាត់ហើយអ្នកទាំងអស់គ្នាម្នាក់ម្នាក់គ្នាហូរសប្បាយចិត្តហ្មងและសំខាន់អ្នកទាំងអស់គ្នាជាមួយខ្ញុំឲ្យមើលជាមួយនឹងរូបភាពដែលមីគាត់ធ្វើចំហហើយចាំវីដេអូក្រោយណាអ្នកទាំងអស់គ្នាវីដេអូក្រោយចាំឲ្យមើលទៀតអូនេះមើលតែមីសិនទៅបានហើយខ្ញុំនៅគ្រាន់តែមើលតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាដល់ថាប្លែកដែរខ្ញុំនិយាយមែនពេលធ្វើចំហអ្នកទាំងអស់គ្នាមុខគាត់គឺប្លែកហ្មងខ្ញុំនិយាយមែនអ្នកទាំងអស់គ្នាចាថាពេលមីបោះស្បង់ចេញហើយទីថាមើលស្គាល់ហើយចាំមើលតែពេលវាធ្វើចំហវាខ្មើដាក់យើងវាយវាហ្មងបានស្អាតគេបានអីខ្មើដាក់យើងអ្នកទាំងអស់គ្នាចាមើលដល់អញវាយវើនិយាយគ្នាហើយនិយាយលេងសើចអ្នកទាំងអស់គ្នាចាចំហគេធ្វើឲ្យគឺប្លែកមែនតើអ្នកទាំងអស់គ្នានិយាយមែនតើហ្មងមើលត្រង់តែពេលដោះចេញទៀតណាចាគ្នាមិត្តគេគ្រាន់ថាគេឃើញមិត្តភក្តិគេស្អាតគេសប្បាយចិត្តគេអគេមើលផងអីផងគឺគេពិនិត្យគ្រប់ជ្រុងជ្រោយហ្មងតែពួកខ្ញុំមកធូរចិត្តទាំងអស់គ្នានៅពេលដែលមីវះកាត់ជោគជ័យអ្នកទាំងអស់គ្នាអង្គុយចាំមើលមកម្នាក់ម្នាក់ហ៊ានទៅណាទៅណីទេព្រោះចាំមើលមកភក្តិវះកាត់ហើយអញ្ចឹងណាទាំងអស់គ្នា ឥឡូវនេះគឺចាប់ផ្ដើមក្នុងវិញណារួមទៅបន្ទាប់ពីថតរឿងចប់ហើយអ្នកទាំងអស់គ្នាវាមកស្លាញ់ខ្លួនឯងថែស្បែកម្ដងអ្នកទាំងអស់គ្នាចាបានថាអ្នកទាំងអស់គ្នាមិនដែលបារម្ភទេស្បែកដែលយើងស្អាប់ណាអ្នកទាំងអស់គ្នាយើងខាត់ខ្លុំខាត់ខ្លុំណាស្បែករបស់យើងគឺភ្លឺថ្លាមកវិញមកជាមួយនឹងមីសអ្នកទាំងអស់គ្នាចាស្រាប់ចឹងអាសេផកជុកគឺប្លែកលឿនខ្លាំងមែនតើនិយាយតាមធម្មមនុស្សខ្ញុំខ្ញុំចេះខ្លុំអីច្រើនទេអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាតែស្បែកនៅតែប្លែកអ្នកទាំងអស់គ្នាខ្លួនពាក់ឲ្យកក្អមអ្នកទាំងអស់គ្នាចាសបល់ដល់ភ្លឺជាងខ្ញុំទៀតខ្ញុំតើចំពោះលេមីសមួយអ្នកទាំងអស់គ្នាចាសពបែបក្រាស់សពបែបស្អាតហ្មងបងដែលគាត់ចាចិត្តកូនកំមុំមីហ្នឹងណាចិត្តចូលរោងការលេណាដែលសស្អាតសពបែបឆ្វាយសពបែបឈ្នះណាបងគឺអាចលេបបានជាមួយនឹងលេអុកមាស brand មាសអ្នកទាំងអស់គ្នារួមទៅផលិតផលនេះគឺទូឯកប្រចាំក្រុមហ៊ុនហ្មងគុណភាពតាំងតម្លៃតាំងជាមួយនឹងការ feedback របស់អតិថិជនគឺគេប្រើត្រូវច្រើនមែនតើចង់ឲ្យបងប្អូនមិនថាព្រមមិនថាតែគាត់ស្រឡាញ់ស្បែកសស្អាតបែបឆ្វាយបែបភ្លឺសំខាន់ប្រើទៅស្បែកភយើងសពបែបក្រាស់ណាស់ទាំងអស់គ្នាជាមួយនឹងអុកមាស brand មាសបានណា។